បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍ជាថ្មីបាទសម្រាប់ការចូលមកកាន់វីដេអូរបស់ខ្ញុំមួយនេះហ្នឹងហើយសម្រាប់វីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទជាមួយនឹងធនាគារមួយបាទដែលមានឈ្មោះថា Print បាទធនាគារ Print ណាណាហ្នឹងហើយអញ្ចឹងនៅក្នុងវីដេអូមុនខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាថានៅពេលដែលយើងធ្វើការចុះឈ្មោះបាទជាមួយនឹងធនាគារមួយនេះបាទដើម្បីបង្កើតនៅកងធនាគារមួយណាបាទគឺយើងទទួលបានពិន្ទុ500ពិន្ទុដែលយើងគិតជាដុល្លារគឺស្មើនឹង5បាទ5ដុល្លារហើយចំនួន5ដុល្លារនេះគឺយើងអាចយកទៅធ្វើការបញ្ចូលនៅការទូសាប់ដៃបានភ្លាមៗហើយមួយទៀតនេះយើងអាចយកចំនួនលុយនេះបើសិនជាយើងមានច្រើនយើងយកបន្ទុកនេះយកទៅទិញបាទទំនិញផ្សេងផ្សេងបាទឲ្យតែជាដៃគូសហការជាមួយនឹងធនាគារនេះគឺយើងនឹងអាចយកទៅទិញបានបាទយកទៅទិញបានហើយហើយធនាគារមួយនេះគឺវាល្អដែរបាទនៅពេលដែលយើងធ្វើការចុះឈ្មោះយើងទទួលបាន5ដុល្លារហើយយើងធ្វើការណែនាំទៅកាន់សមាជិកផ្សេងផ្សេងហ្នឹងគឺយើងទទួលបាន2ដុល្លារទៀតបាទគឺបានច្រើនមែនទែនបាទប៉ុន្តែដោយសារតែឥឡូវនេះខាងធនាគារគេបានធ្វើការផ្អាកក្នុងការប្រម៉ូសិននេះហើយគឺគេបានបញ្ចប់នៅថ្ងៃទី6បាទខែ11នេះបាទគឺគេបានបញ្ចប់ហើយដូចនេះហើយមានបងប្អូនគាត់បានធ្វើការខមមិននៅខាងក្រោមនៃវីដេអូរបស់ខ្ញុំហើយមានបងប្អូនខ្លះក៏បានឆាតដែរគាត់ថានៅពេលដែលគាត់ធ្វើការបង្កើតបាទឬក៏គាត់បានធ្វើការចុះឈ្មោះជាមួយធនាគារនេះរួចហើយបាទឯមូលហេតុអ្វីទើបគាត់មិនទទួលបានពិន្ទុបាទ500ពិន្ទុនេះបាទបងប្អូនរបស់គ្នាអាចយើងអាចចូលទៅមើលនៅ page បាទ page របស់ធនាគារ Print ហ្នឹងណាគេបានបញ្ជាក់ដែរគឺគេបានបិទបញ្ចប់ប៉ុន្តែគេថាគេនឹងមាន promotion ថ្មីបាទដើម្បីធ្វើការផ្ដល់ជូនណាប៉ុន្តែយើងអត់ដឹងថាផ្ដល់ជូនហ្នឹងគឺជាអ្វីទេព្រោះដោយសារតែអត់ទាន់ឃើញ promotion ហ្នឹងត្រឡប់មកវិញណាបាទអញ្ចឹងយើងអត់ទាន់ដឹងហ្នឹងហើយអញ្ចឹងបងប្អូនរបស់គ្នាខ្ញុំសូមបញ្ជាក់បន្ថែមសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយតាម online ឬក៏បងប្អូនទាំងអស់គ្នាចង់ទទួលបាននៅចំនួនលុយដែលយើងធ្វើការចុះឈ្មោះជាមួយ app ផ្សេងៗដែលយើងទទួលបានទឹកប្រាក់ហើយយើងអាចធ្វើការបញ្ចូលនៅការទូរស័ព្ទដៃបានណាបាទការ promotion របស់គេខ្ញុំចង់បញ្ជាក់ថាការ promotion របស់គេហ្នឹងគេមិនមែន promotion រហូតទេបងបាទគ្រាន់តែគេចង់ធ្វើការ promote ទៅលើ app របស់គេដើម្បីឲ្យមានអ្នកស្គាល់ច្រើនដើម្បីមានអ្នកគេប្រើច្រើនណាណាបាទអញ្ចឹងនៅពេលដែលមានអតិថិជនដែលគេបានចូលរួមគ្រប់ចំនួនកំណត់របស់គេហើយគេនឹងធ្វើការបិទក្នុងការ promotion ហ្នឹងអញ្ចឹងគេអាចធ្វើការ promotion ឲ្យយើងរហូតទេណាអត់អាចបានរហូតទេអញ្ចឹងហើយបើសិនជាបងប្អូនទាំងអស់គ្នាបានតាមដានបាទតាម channel របស់ខ្ញុំបងប្អូនទាំងអស់គ្នាគួរតែបើសិនជាឃើញវីដេអូរបស់ខ្ញុំផុសទៅណាយ៉ាងហោចណាស់ក៏គួរចូលទៅមើល1នាទីឬក៏2នាទី3នាទីទៅបាទដើម្បីឲ្យដឹងថាតើវីដេអូដែលខ្ញុំនិយាយហ្នឹងនិយាយពីអីបាទនៅពេលដែលយើងគិតថាវីដេអូដែលខ្ញុំនិយាយហ្នឹងអាចធ្វើឲ្យបងប្អូនទាំងអស់គ្នាហ្នឹងទទួលបានផលប្រយោជន៍ហើយបងប្អូនទាំងអស់គ្នានឹងអាចធ្វើការតាមការបង្ហាញរបស់ខ្ញុំនឹងទៅគឺបងប្អូនទាំងអស់គ្នានឹងទទួលបានហើយហើយបើសិនជាបងប្អូនទាំងអស់គ្នាបាន Subscribe ទៅលើ Channel របស់ខ្ញុំហើយវីដេអូរបស់ខ្ញុំ Alert ទៅបងប្អូនមិនមើលសោះហើយថ្ងៃក្រោយទើបតែមានចាប់អារម្មណ៍មើលដល់ពេលដែលមើលទៅគឺវាហួសហើយបាទដូចធនាគារនេះអញ្ចឹងគឺយើងចុះឈ្មោះភ្លាមគឺយើងបាន5ដុល្លារហើយយើងណែនាំទៅកាន់អ្នកផ្សេងបងប្អូនយើងហ្នឹងក៏អញ្ចឹងដែរបាទយើងណែនាំទៅបងណែនាំទៅប្អូនណែនាំទៅប៉ាណែនាំទៅម៉ាក់ហ្នឹងគឺយើងទទួលបានដូចថាក្នុងផ្ទះយើងមាន4នាក់អញ្ចឹងយើងណែនាំទៅគាត់4នាក់ហ្នឹងគឺយើងទទួលបាន8ដុល្លារហើយ4នាក់គាត់ហ្នឹងគឺគាត់នឹងទទួលបានម្នាក់5ដុល្លារអញ្ចឹងវាស្មើនឹង20ដុល្លារអញ្ចឹងគឺវាចំណេញមែនតើបាទចំណេញមែនតើអញ្ចឹងសម្រាប់ខ្ញុំបានធ្វើការណែនាំហ្នឹងដូចជាបានត្រឹមផែមាត់ទឹកទេបាទផែជាកតុងមាត់ទឹកហ្នឹងគឺខាងធនាគារគេនឹងផ្អាកបាត់ហើយបាទអញ្ចឹងខ្ញុំទទួលបានទឹកប្រាក់បាទចំនួនដូចជាកតុង7600ដែរបាទ500ដុល្លារជាងអីបន្ទុកនេះគឺខ្ញុំដកយកទៅទិញឥឡូវខ្ញុំនឹងចូលបាទខ្ញុំចូលបង្ហាញតិចបាទខ្ញុំនឹងចូលបង្ហាញតិចបងប្អូនអរគ្នាចាំមើលយើងចូលមកហើយរង្វាន់ហ្នឹងគឺខ្ញុំបានធ្វើការចំណាយទិញទូរស័ព្ទដៃបានមួយដែរបាទនេះបាទគឺខ្ញុំចំណាយចំនួនទឹកប្រាក់ហ្នឹងគឺ300ដុល្លារជាងបាទ300ដុល្លារជាងដែលខ្ញុំយកទៅទិញណាហើយយើងអាចបញ្ចូលបានបាទឥឡូវចាំមើលខ្ញុំធ្វើការបង្ហាញតិចខ្ញុំបានទិញទូរស័ព្ទដៃមួយឥឡូវខ្ញុំបង្ហាញទីសិនបាទនេះខ្ញុំបានធ្វើការទិញនៅទូរស័ព្ទដៃមួយបាទទូរស័ព្ទនេះខ្ញុំទិញឲ្យក្មួយខ្ញុំប្រើទេបាទOppo បាទ Reno 5បាទចំនួនតម្លៃវាគឺ339ដុល្លារបាទ
អញ្ចឹងខ្ញុំគិតថាវាគឺជាឱកាសល្អមែនទែននៅពេលដែលបងប្អូនទាំងអស់គ្នាបានតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយតែឃើញវីដេអូណាដែលមានប្រយោជន៍ឬក៏មានចំណាប់អារម្មណ៍យើងគួរតែធ្វើភ្លាមភ្លាមយើងមិនគួរទុកវាចោលទេនៅពេលដែលទុកចោលយើងចូលមកម្ដងទៀតយើងចង់ធ្វើតាមអញ្ចឹងអាហ្នឹងគឺវាហួសហើយបាទគឺវាហួសតែម្ដងឥឡូវខ្ញុំនឹងធ្វើការ check មើលបាទធានាគេ print មួយទៀតបាទនេះបាទ print bank ណាបាទគឺគេបានបិទបញ្ចប់បាទអញ្ចឹងហើយចាំមើលខ្ញុំនឹងធ្វើការរកមើលទីសិនបាទនេះបងប្អូនអស់គ្នាបាទគឺគេធ្វើការបិទណាបាទនេះបងប្អូនអស់គ្នាអាចមើលបានបាទណាបាទរង្វាន់សម្រាប់អតិថិជនថ្មីណានឹងការណែនាំបាទអញ្ចឹងគឺគេបានធ្វើការផ្អាកនេះឥឡូវនេះការផ្ដល់ជូនរង្វាន់បាទពីធនាគារ Print នឹងបាទបានគ្រប់ចំនួនកំណត់ដែលគេបានធ្វើការផ្ដល់ហើយអញ្ចឹងគេនឹងធ្វើការបិទបញ្ចប់ត្រឹមថ្ងៃទី6យប់ថ្ងៃទី6អញ្ចឹងសម្រាប់បងប្អូនដែលធ្វើការចុះឈ្មោះពេលនេះបាទឬក៏ថ្ងៃទី7ឡើងមកហ្នឹងគឺបងប្អូនទាំងអស់គ្នានឹងមិនទទួលបាននៅពិន្ទុនេះទៀតទេបាទដោយសារគេបានធ្វើការបិទហើយហើយគេនឹងធ្វើការផ្ដល់បាទនៅប្រម៉ូសិនថ្មីតែយើងអត់ទាន់ដឹងថាប្រម៉ូសិនហ្នឹងគឺជាអ្វីទេណាគឺជាអ្វីទេអញ្ចឹងហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងសម្រាប់ app ណាក៏ដូច app ណាឬក៏ក្រុមហ៊ុនណាក៏ដូចក្រុមហ៊ុនណាដែរបើសិនជាបងប្អូនអ្នកគ្នាមានចំណាប់អារម្មណ៍ពាក់ព័ន្ធទៅលើការរកលុយតាម online ណាឬក៏បងប្អូនអ្នកគ្នាបាន subscribe ទៅលើ channel របស់ខ្ញុំហើយបងប្អូនអ្នកគ្នាគួរតែឃើញវីដេអូរបស់ខ្ញុំផុសទៅនឹងយើងគួរតែចាប់ផ្ដើមមើលយ៉ាងហោចណាស់ក៏2នាទីដែរឲ្យដឹងថាតើ app ហ្នឹងគឺវាមានសារៈសំខាន់ឬក៏ធ្វើឲ្យបងប្អូនអ្នកគ្នានឹងមានចំណាប់អារម្មណ៍ដែរឬក៏អត់បាទបើសិនជាមានចំណាប់អារម្មណ៍ហើយបងប្អូនអាចធ្វើតាមទៅបើសិនជាមិនមានចំណាប់អារម្មណ៍ទេបងប្អូនអាចធ្វើការខ្វែងចោលទៅបាទយើងឈប់មើលទៅគឺវាមិនជាបញ្ហាទេកុំឲ្យវាហួសពេលដូចបាទធនាគារ Print នេះអញ្ចឹងណាបាទអញ្ចឹងឲ្យដោយសារតែខ្ញុំឃើញបងប្អូនច្រើនគាត់បាន comment សួរខ្ញុំអញ្ចឹងខ្ញុំនឹងធ្វើវីដេអូចេញដើម្បីបង្ហាញទៅកាន់បងប្អូនតែម្ដងទៅបាទដើម្បីឲ្យងាយយល់ណាអញ្ចឹងឥឡូវបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ